ចិត្តគ្រប់ត្រូវបាទអានេះគឺយើងអត់សប្បាយចិត្តទេអូខេយើងបន្តទៅកាន់ហ្គេមបាទហាធ្វើស៊ីពីអ្នកមកសិនចាអូខេហ្គេមរបស់យើងគឺ Yes No មានន័យថាយើងនឹងសួរសំណួរមួយបើសិនបើចម្លើយនឹងប៉ិតគឺខ្ញុំឆ្លើយ Yes បើអត់ប៉ិតសូមឆ្លើយ No ចាបាទតាអូខេសំណួរទី1សួរថាធ្លាប់អន់ចិត្តនឹងគ្នាឬអត់1 2 3អញ្ចឹងរឿងអីអញ្ចឹងត្រង់ពេលខ្លះយើងចង់ទៅឆ្វេងក៏ទៅស្ដាំអីចឹងណាចាសំណួរបន្ទាប់ពេលទៅសម្ដែងជាមួយគ្នាតើបងបង្ហាញដែរ take care កញ្ញាយុបិនឬអត់1 2 3និយាយបើអត់ take care ទេបើមុនចូលខ្ញុំឃើញពាក់ស្បែកជើងឲ្យយុបិនហ្នឹងមែនខ្ញុំឡើងចំណែនអូនឯងប្រកែសង្កេតណាខ្ញុំសង្កេតទៅអស់ឲ្យតែគេស្នេហាស្វីតស្វីនចិត្តមើលគេស្អាតឲ្យហានីយើងទៅជឿតែសំណួរជាបន្តបងតើយូប៊ីនឧស្សាហ៍ធ្លាប់ញាក់ញាក់ដាក់វៃហាងដែរឬទេ1 2 3បាទវៃហាងដាក់ស្អីឲ្យយូប៊ីនឬអត់1 2 3ញ៉ាអូខេចាតើរឿងអីយូប៊ីននិយាយទៅពីជនក៏ស្ដីឲ្យតើរឿងយូប៊ីនចាក់ឈីអីចាក់ឈីអីចាមនុស្សបងវៃហាងគាត់ជាមនុស្សដែលច្បាស់លាស់រាល់ចំណូលចូលហ្នឹងក៏ចាញ់គេទៅគាត់ច្បាស់លាស់ចំណូលចូលចំណូលចាញ់អីមិនអញ្ចឹងគាត់ចង់ឲ្យយើងអញ្ចឹងដែរចេះទុកដាក់ច្រើនចាសំណួរបន្ទាប់តើអ្នកទាំងពីរធ្លាប់មានចិត្តលើគ្នាដែរឬអត់1 2 3អេសំណួរសួរឬយ៉ាប់គេមានស្នេហាមានចិត្តលើគ្នាអត់សួរឲ្យវាយមកទៅអូខេសំណួរជាបន្តសួរថាតើធ្លាប់នឹកគ្នាអត់នៅពេលដែលបែកគ្នាយូរអត់បានជួបគ្នាឬធ្វើការជាមួយគ្នា1 2 3ចាសំណួរសួរឬអត់សួរសំណួរជាបន្តយូមីងធ្លាប់ច្រៀងឲ្យស្ដាប់ឬទេ1 2 3ព្រឹងជាតន្ត្រីម៉ែក៏ឯងក៏មិនមែនទេវីដេអូហ្នឹងគឺខ្ញុំផ្ញើមកឲ្យមើលទៀតយូប៊ីនគឺជ្រៀងធ្ងន់ធ្ងរអើសូមឲ្យបង្ហាញសម្លេងឲ្យបាត់ដឹងទៅយើងបាត់អីអើសូមមកឃ្លៀយូប៊ីនចេះច្រៀងអត់អើសូមមកឃ្លៀផែនដំណើរពោច្រៀងមួយបាត់សម្រាប់ផែនមកពីផែនទាំងអីទាំងអស់គ្នាបាត់អីអើបាត់អីក៏បានដែរអូ1 2 3ដល់ឲ្យចង់ឈឺអូលឺចិត្តទេ1 2 3គាត់រស់ណៃណាគ្រាស្រឡាញ់ស្រឡាញ់ស្រឡាញ់រូបស្រីចោចាញ់ជាឆ្លើយអាប់ដេតហ្នឹងចឹងអត់ដឹងមិនមែនចឹងហ៎មិនដឹងមែនទេអត់ទេអ្នកខាងស្អំធ្វើបាបគ្នាទេចឹងអត់ដឹងមែនទេមកបងហ្នឹងគឺតង20តង់ហ៎ចាំបងមកបងមិនដឹងមែនចឹងខ្ញុំបាក់បាក់ធ្វើមកចាំយើងសើចទូសាមមកវិញទៅហាងមួយទៅហាងជាមួយបាត់សម្រាប់ហ្វេរបស់ស្រីវ៉ាន់អូមកលៀងជាបាត់របស់ហាងរបស់ខ្ញុំធ្វើបានហើយ3អឺភៀមតានតឹងក្នុងទ្រូងអូនណែនត្រូវយកមកតែងកាជាជំរៀងទៅក្រន់ស្រែកជ្រៀងបងបន្លំទេតែណែនចិត្តមកវិញហ្នឹងគាត់ប្រាប់មិនដាថាអឺសំដែងជំរៀងទេតែគាត់ថាសំដងពោជ្រៀងយើងអាចធ្វើបានតាមអ្វីដែលសំដងពោអូខេតាសំនួរជាបន្តធ្លាប់គិតអត់ថានឹងលេងបានសម្ដែងជាមួយគ្នា1 2 3ធ្លាប់ហេតុអីអឺតាវិតអាគំនិតមួយនេះកើតឡើងនៅពេលដែលយើងអន់ចិត្តគ្នាឬក៏យើងមានបញ្ហាតោះតែងគ្នាតិចតួចអឺកើតមានឡើងអើយយ៉ាងគេសម្ដែងមួយយើងទៀតអត់គេព្រមទទួលការងារមួយយើងទៀតអត់របៀបយើងគិតទៅអញ្ចឹងអូខេតោះបន្តទៀតចាបងវៃហាងគាត់ថាយូប៊ីនសំច្រើនឬទេ1 2 3អឺយកខ្លួនឯងខាងនោះសំមិនទេបងអឺ
មនុស្សស្រីយើងចង់ភាច្រើនឡើងឲ្យភាច្រើនមនុស្សស្រីភាច្រើនអូខ្ញុំទៅលឺសាំអំចិត្តហ្នឹងនិយាយខ្ញុំចង់បាទតែយើងនិយាយតែតាមនេះព្រោះសារតើពេលខ្លះទៅធម្មតាយើងនៅព្រោះយើងធ្វើអីវាងាយងាយយើងចង់ញ៉ាំអីក៏វាងាយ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 ក៏បែបយ៉ាងពេលមនុស្សស្រីគឺគាត់ត្រូវការញ៉ាំម្នីញ៉ាំនោះយើងទៅទិញខុសមកដល់ថាឲ្យយើងថាអឺខ្ញុំឲ្យទិញអានេះបាយតែនៅមកដូចទៅដូចទៅចិនអញ្ចឹងទៅចិនទៅកម្មវិធីសេរ៉ូអញ្ចឹងគឺគាត់នៅ make up ហើយទៅពេលអញ្ចឹងខ្ញុំមិនយ៉ាប់ហើយខ្ញុំត្រូវចុះទៅខាងក្រោមទៅផ្សារទៅអីទៅទិញអាតែគុជតែអីហ្នឹងមកគាត់ប្រាប់ស្អីគេអីគេឲ្យគាត់ទិញជាប្រភេទតែគុជព្រោះយើងចូលចិត្តញ៉ាំតែគុជចូលចិត្តមែនតើមួយថ្ងៃញ៉ាំ4 5កែវអត់មានដូចញៀនបងញ៉ាំអានឹងជំនួសបាយអត់មានធ្វើការអត់កើតទេហើយខ្ញុំទៅខ្ញុំតែមើលនៅ store គេហ្នឹងវាមានអាកុំអូសិនថ្មីហ្នឹង green tea ខ្ញុំទៅ strawberry strawberry គេមកមានរឿងមានសាមរីសមកមកគេខំរីសមែនទៅយកអាទៅមានតែអត់ទៅតែ green tea ណាតែពេលខ្ញុំស្ដាប់ទៅខ្ញុំស្ដាប់លឺគេថាប្រហែលជាហ្នឹងគាត់ប្រាប់ថាចុះទៅក្រុមហ្នឹងបើឃើញខ្លៃតែគាត់បើតែញ៉ាំមួយមកអញ្ចឹងណាគេប្រាប់អីខ្ញុំគាត់ចាប់អារម្មណ៍ថាជាប្រភេទអីដែរខ្ញុំគេថាឲ្យតែញ៉ាំមួយកែគាត់ត្រូវការញ៉ាំមិនហ្នឹងអញ្ចឹងណាទៅតែញ៉ាំមកយើងត្រូវគិតមិនដើរទៅពីអា building ហ្នឹងដើរមកជុំទៅផ្សារហើយយើងត្រូវជាពិសេសអាយើងចែកចាយលុយចិនហើយគេមានឆាប់ប្រើតើ WeChat ហើយនឹងជាមួយនឹងលុយចិនប៉ះខ្វះអាលុយដុតឡើងបយលុយទៀតហើយបានយើងទៅតែញ៉ាំមកជើងហើយតែញ៉ាំដល់ពឹបឲ្យគេញ៉ាំហើយគេថាឲ្យយើងទៀតតែពេលអញ្ចឹងអញនិយាយទៅខ្ញុំបើសិនជាអ្វីដែលខុសចិត្តហើយគឺអត់ញ៉ាំហ្មងអត់ញ៉ាំហើយនៅចង់ចោលចាំ Angry Bird រហូតហ្មងឲ្យតដោឲ្យដល់ពេលយើងគេថាអឺដល់យកមកទៅថ្មីបាច់ទេបាច់ទេហើយបាត់ហើយខ្ញុំថាញ៉ាំអាហ្នឹងអត់ញ៉ាំអាហ្នឹងទេទុកចោលហ្មងទុកចោលចាអត់មានអីជំនួសរបស់ដែលចូលចិត្តបានអត់ញ៉ាំសុខចិត្តអត់ញ៉ាំខ្ញុំអត់ចង់ដូចគ្នាចេញមកខុសគឺសុខចិត្តអត់ញ៉ាំហ្មងហើយបើឃ្លានយ៉ាងណាក៏ដោយមហូបអត់ចង់ញ៉ាំគឺអត់គឺអត់ញ៉ាំហ្មងចាតោះអូខេឥឡូវគឺថាសំណួរបានសួរអស់ហើយចាប់សពគ្រប់ហ្គេមក៏បានលេងហើយដែរបាទអឺយើងមានពាក្យពេចន៍ជាចុងក្រោយចាអរគុណដល់បងតាវីអរគុណដល់យូវី